ចាក់ធ្វើអីណា មកពីណាពីណៃនេះតង់លឹបលើលឹបលើធ្វើអីលោកលើលោកក្រុមអីណាអញច្រែកតែឥឡូវណា ងាប់នេះគ្រាន់តែចាញ់ស្រែកដែរហេស្រុកភូមិមួយគ្នា មកលើមកក្រុមហ្នឹងអញច្រែកកាត់ពុកចុយម្នាក់ទាំងអស់គ្នាឥឡូវហ្នឹងឃើញអញម៉ាយយូរតែមកបំទឹកដាក់ស្រែមែនសុកសុកមិននិយាយអញមានអារម្មណ៍អញពងតខានយូរផងកំកាត់កំកាត់កំកាត់រ៉ា បាទមីងបាទ ម្នាក់ផ្លែតមកក្មួយ ចាំតិចមីងមីងហៅខ្ញុំមានកាយមីង អឺមិញក្មួយឯងកំពុងហាត់ប្រានមែន បាទមីងបាទ អឺមីងហៅក្មួយមកមីងរៀងអត់សូវស្រួលខ្លួនទេចង់ឲ្យក្មួយឯងច្បាច់ដៃច្បាច់ជើងឲ្យមីងតិចបានឡានក្មួយឯង អើយស្រឡាញ់មិនមីងហើយកូនមីងក៏ធំធំអស់ដែរខ្ញុំមើលទៅដូចជាអត់សមទេមីង អឺមិនអីទេក្មួយមីងស្រឡាញ់ក្មួយមីងក៏មានលុយមានកាសយើងរៀបគិតគូរជាមួយគ្នាដែរ ថាដូចអត់សមទេមីង តែមិនអីទេមិនអីទេកូនមីងមិននៅទេ ណាដូចអត់សមទេមីង មីងថាមិនអីមិនអីហើយកូនទាំងពីរកូនធំធំអស់ហើយម៉ែប្រាប់កុំដើរលេងផ្ដេសផ្ដាសជួយធ្វើការម៉ែនៅក្នុងផ្ទះណាកូនអត់ពីប៉ាកូនទៅកូនមើលថែផ្ទះលាងចានដាំបាយដាំទឹកអីហូបណាកូន ចាម៉ែកូនដឹងហើយកូនមិនឲ្យម៉ែពិបាកទេអ្នកម៉ែកូនទាំងពីរទៅលាងចានឆ្នាំងណាអ្នកម៉ែ ចាកូនអញ្ចឹងទៅចាស់ណាកូន ចាម៉ែ អូយ ហ្នឹងវិញគេស្ងាត់ឆឹងយ៉ាងមានលុយនៅហ៎ ហើយបែរយគេហើយមកបែរលឿនដែរស្គាល់នេះ អើពូមកពីកំពង់ចាមហើយនេះមែនផ្ទះអ៊ីតែចៃនោះ អូពូហ្នឹងហើយតាមិនសាយចៃហ្នឹង អើពូដើររហើយតាំងពីនោះពីណាពីណៃមកអត់ស្គាល់តែមកឃើញ ពូហើយបងឯងត្រូវអីជាមួយគាត់ អើពូក្មួយគាត់ហ្នឹងខានមកយូរអញចង់យកវិញផ្ទះហើយមើលអាហ្នឹងប្រកាសតែផ្ទះគាត់ណា ពូឯពូហ្នឹងមិនតាគាត់បងឯងចូលឡោះណោះគាត់ក្នុងចោល អើអញ្ចឹងពូទៅសិនណាមួយ បាទពូអីអ្នកពងចាមមុខសង្ហាដល់ហើយហើយរៀនក៏បានទៀត អូមីងរៀបសួរមីង អើប្រាប់សួរ បាទ រ៉ា បាទ ហើយក្មួយឯងទៅណាមកណាហ្នឹង អូខ្ញុំមករកការងារធ្វើណាមីង រ៉ាក្មួយឯងឥឡូវធំលឿនណាស់នេះហើយពុកម្ដាយសុខសប្បាយអត់ក្មួយរាល់ថ្ងៃ បាទមីងឪពុកម្ដាយគាត់សុខទុក្ខធម្មតាទេហើយឥឡូវខ្ញុំគេផ្លាស់កន្លែងការងារមកនៅចិត្តផ្ទះមីងនេះឥឡូវខ្ញុំចង់មកសុំផ្ទះមីងស្នាក់នៅមួយរយៈសិនបានអត់មីង អមានអីក្មួយបានក្មួយមកនៅអញ្ចឹងក៏ល្អដែរព្រោះអីផ្ទះមីងសិតតែស្រីស្រី អញ្ចឹងខ្ញុំអរគុណមីងច្រើនហើយមីង ចាក្មួយអញ្ចឹងក្មួយអង្គុយលេងអញ្ចឹងណា បាទ ចាំមើលមីងទៅប្រាប់កូនឲ្យរៀបចំបន្ទប់ឲ្យក្មួយមួយណា បាទមីងបាទ អើពូរ៉ាមែនគេសួរពូ អើរៀបសួរក្មួយហើយនេះតែការនេះឲ្យអូនមែននេះអូយឥឡូវធំធំដល់ហើយនេះ ពូហើយពូមិនលេតែខ្ញុំមែន អូយមកលេងអីក្មួយកន្លែងពូគេផ្លាស់ការងារមកចិត្តផ្ទះក្មួយនេះអញ្ចឹងពូក៏មកស្រាននេះមករយៈសិន ចាពូអញ្ចឹងពួកខ្ញុំរៀបលាទៅក្នុងវិញហី អត់ទៅចោះក្មួយហេក្មួយក្មួយពូបែកតែប្រហែលឆ្នាំសោះធំធំអស់លីង ទៅដាំស្អីកុកបើកោស៊ីឲ្យលីងហើយហ្នឹង ចាក់ធ្វើអីណា មកពីណាពីណៃនេះតង់លឹបលើលឹបលើធ្វើអីហ្នឹង លឹបលោលឹបលោធ្វើមើលកន្លះហមុំមើលមកកាត់ហ្នឹងឃើញឯងត្រត់គោះឥឡូវចង់និយាយស្ដីស្លាប់ទៅ មកលោកលើលោកក្រុមអីណាអញច្រែកតែឥឡូវណា ងាប់នេះគ្រាន់តែចាញ់ស្រែកដែរហេស្រុកភូមិមួយគ្នាឃើញនឹងឯងម៉ាយអញក៏វាពោះម៉ាយដែរនេះឃើញលើមិនម៉ាត្រូវគ្នាសែនមន់មកគូទៅហេម៉េច សែនអីមកលើមកក្រុមហ្នឹងអញច្រែកកាត់ពុកចុយម្នាក់ទាំងអស់គ្នាឥឡូវណា ងាប់ឆ្នាំហើយ នេះអាស្អីគេនេះឃើញអញម៉ាយយូរតែមកបំទឹកដាក់ស្រែមែនសុកសុកមិននិយាយអញមានអារម្មណ៍អញពងតខានយូរផងហើយកំកាត់កំកាត់កំកាត់ហើយអាក្មួយកាត់សាច់ដុំធំធំល្អមែនណអើយរ៉ារ៉ា បាទមីងបាទ ម្នាក់ផ្លែតមកក្មួយ ចាំតិចមីងមីងហៅខ្ញុំមានកាយមីង អូមីងក្មួយឯងកំពុងហាត់ប្រាណមែន បាទមីងបាទ មីងហៅក្មួយមកមីងរៀងអត់សូវស្រួលខ្លួនទេចង់ឲ្យក្មួយឯងច្បាច់ដៃច្បាច់ជើងឲ្យមីងតិចបានអត់ក្មួយ ហើយស្បែកអីមីងដូចជាអត់សូវសមទេមីង អូមិនសមមិនក្មួយបើមីអត់សូវស្រួលខ្លួនផងមិនចង់ឲ្យមីងងាប់មែនច្បាច់មក បាទមីង នេះច្បាច់នេះ ហើយមីង ក្មួយឯងស្រឡាញ់មីងអត់ ហើយស្រឡាញ់មិនមីង ស្រឡាញ់មីងទៅណាមីងស្រឡាញ់ក្មួយឯង ហើយស្រឡាញ់មិនមីងហើយកូនមីងក៏ធំអស់ដែរខ្ញុំមើលទៅដូចជាអត់សមទេមីង មិនអីទេក្មួយមីងស្រឡាញ់ក្មួយមីងក៏មានលុយមានកាក់យើងរៀបគិតគូរជាមួយគ្នាដែរមិនអីទេជឿតាមតែមីងទៅណាក្មួយ ថាដូចអត់សមទេមីង មីងថាមិនអីហើយមិនបាច់ខ្លាចអីទេមីងក៏អត់មានប្តីមានអីដែរមីងមានតែកូនស្រី2នាក់ស្រឡាញ់មីងទៅណា ថាដូចអត់សមទេមីង តែមិនអីទេមិនអីទេកូនមីងមិននៅទេ ណាដូចអត់សមទេមីង មីងថាមិនអីហើយ តែមកគឺតែថ្ងៃចឹង អូនេះបើជើងម៉ែនិងជើងបុរៈតាតិចម៉ែយើងបុរៈតាក់ទងគ្នាទៅស្អូន មិនម៉ែក៏តាក់ទងបុរៈចឹងខែបុរៈជាក្មួយរបស់គាត់អី មកកំឆោហ្នឹងតបយើងវិញ មីងមិញខ្ញុំឮសំឡេងក្មេងៗនៅក្រៅ ហើយឮក៏ឮទៅមីងស្រឡាញ់រែឯងពិតប្រកបមានម្លាក់ឌៀមអីទេចាំយើងរៀបការជាមួយគ្នាណារែ អូបាទមីងបាទ ចា ម៉ែនេះម៉ែតាក់ទងពូរៈមែន ចាំបើម៉ែតាក់ទងពីអាម៉េច តែពូរៈគាត់ខ្មៅជាងឯងណាម៉ែ ក្មេងទៅគ្រាន់តែម៉ែយកប្តីក៏ខុសដែរនេះកូនអស់នេះវ៉ៃ